បាទសូមគ្រប់ជម្រាបសួរដល់បងប្អូនប្រចាំដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរគឺមានឡានមួយគ្រឿងប៉ុណ្ណោះជាមួយនឹងតកម៉ាស៊េរីឆ្នាំ98ពណ៌ស្លែងបងយើងបាទបងប្អូនណាទស្សនាហើយទៅជាមួយនឹងឡានជានេះដែរបានមកបាំងកន្លះបងប្អូនបាទធានាមិនសិនបបលេខបាទនៅស្រួលប្រើតែម្ដងជាមួយនឹងឡានជានេះដែរបាទបងប្អូនដែលមានចំណាប់អារម្មណ៍អាចទៅណែនាំសាស្ត្រសួរបងបានជាមួយលេខខ្ញុំនៅនឹងចំណុចជើងបងប្អូនយើងឡានជានេះដែរនៅខាងតកែវប៉ុណ្ណាឯកសារគ្រប់ផ្លាកលេខភ្នំពេញ PW បាទឡានឯកសារគ្រប់ធានាជាពុនផ្លោកាត់គ្រីមកកំ ple តែម្ដងបងប្អូននេះទៅតែងទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានជានេះដែរបាទលោកជួយបងប្អូនក្នុងតម្លៃធូរធូរបាទតម្លៃថោកថោកតម្លៃធានាក្រមទីផ្សារបាទបងប្អូនណាចង់បានអាចទៅណែនាំសាស្ត្រសួរបងបានជាមួយលេខខ្ញុំនៅនឹងចំណងជើងបងប្អូនយើងបាទប្រញាប់ឡើងប៉ុណ្ណាបាទប្រញាប់ឡើងប្រភេទឡានស្អាតស្អាតយូរគឺមានតែមួយគ្រឿងទេបាទឡានតម្លៃធូរធូរបាទងាយរកទេបាទយូរយូរមានតែមួយគ្រឿងទេបងប្អូនរស់រានឡើងប្រញាប់ឡើងបាទចំនួនគឺមានកំណត់បងប្អូនមកអត់ទាន់ពិតជានឹងស្ដាយក្រោយតែម្ដងប៉ុណ្ណាបាទគឺអត់មានបញ្ហាទេជាមួយនឹងឡានជានេះដែរបាទមកខ້ອຍស្អាតធានាមិនសិនប្រអប់លេខ M ស្ងាត់តែម្ដងបាទហើយជាមួយនឹងម៉ាស៊ីនរបស់វាដែរបាទម៉ាស៊ីនស្ងាត់បងប្អូនបាទម៉ាស៊ីនស្ងាត់បងប្អូននៅតែយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានជានេះដែរបាទចឹងដែររស់រានឡើងប្រញាប់ឡើងប្រញាប់ឡើងបងប្អូនបាទចំនួនគឺមានកំណត់បាទឡានស្អាតតែម្ដងបាទឡាននៅខាងតកែវពណ៌វាដែរនេះពណ៌ស្លែបាទបាទពណ៌ស្លែបងប្អូនណាជាមួយនឹងឡានជានេះដែរយ៉ាងនៅយ៉ាងស៊ីនមកវាឡើយបងប្អូនណាបាទឡានជានេះយកទៅមិនមានធ្វើអ្វីទៀតទេបើបងប្អូនចង់ស្អាតរៀងថ្មីបន្តិចបងប្អូនមានតែយកទៅប៉ូលីហ្នឹងហើយពណ៌ស្លែប៉ូលីបាទម៉ាស៊ីនស្អាតបបលេខស្អាតបងប្អូនសម្រាប់បងប្អូនយកទៅដឹកគឺយកទៅរស់ស៊ីគឺមិនកំណងឡើយបាទបងប្អូនដែលមានបំណងចង់ទិញបងប្អូនណាផាត់មានបំណងចង់ទិញជាមួយនឹងឡានជានេះដែរបាទរស់រានឡើងបងប្អូនណាបាទរស់រានឡើងបញ្ញាប់ឡើងបាទចំនួនគឺមានកំណត់បាទយូរយូរមានតែមួយគ្រឿងទេបាទមិនងាយដល់រកដែរទេបាទបងប្អូនដែលមានបំណងចង់ទិញជាមួយនឹងតកម៉ាមកបាំងកលាស់បាទស្រីឆ្នាំកៅជាងបងប្អូនណាបាទស្រីឆ្នាំកៅជាងគឺមិនខំណងឡើយជាមួយនឹងឡានជានេះបាទបងប្អូនមកមើលដឹងតែស្រឡាញ់តែម្ដងបាទមកមើលដឹងតែស្រឡាញ់ចង់បានតែម្ដងជាមួយនឹងឡានជានេះដែរបាទហើយបងប្អូនចូលទស្សនាកុំភ្លេចចុច Like Share Subscribe និងរូបកណ្ដឹងផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីទៀតបងប្អូនណាដើម្បីទទួលបានព័ត៌មានថ្មីថ្មីបងប្អូនអត់ចុចទេបងប្អូននឹងខកខានក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនណាបាទបងប្អូនចុចទៅនឹងវីដេអូ Upload លោតចូលដល់បងប្អូនបានទស្សនាអំពីឡានរត់ថ្ងៃតែម្ដងជាមួយនឹងវីដេអូរបស់ខ្ញុំដែរបងប្អូនយើងបាទចឹងដែររស់រានឡើងប្រញាប់ឡើងបាទចំនួនគឺមានកំណត់បងប្អូនយើងបាទចំនួនគឺមានកំណត់ជួយគឺមានតែមួយគ្រឿងទេបាទប្រភេទឡានស្អាតគួរសមបាទយកទៅប្រើប្រាស់គឺមិនខំឡងឡើយជាមួយនឹងឡានជាងនេះដែរបាទដឹងតែតែងភ្លាមប្រើភ្លាមតែម្ដងជាមួយនឹងឡានជាងនេះបាទបងប្អូនយើងរស់រានឡើងប្រញាប់ឡើងបាទបងប្អូនណាបាទនៅសល់តែមួយគ្រឿងនេះទៀតបាទបងប្អូនណាចង់បានអាចទៅតំណងមកបងប្អូនឡាន original ឡានមូលឡានឯកសារគ្រប់អត់មានបញ្ហាទេជាមួយនឹងឡានជាងនេះដែរបាទធានាឲ្យឯកសារគ្រប់ 100% តែម្ដងបងប្អូនណាបាទបងប្អូនជើងនៅខាងតកែវចង់បានឡានជើងនេះទៅប្រើប្រាស់បាទមកមើលបានបងប្អូនយើងបាទមកមើលបានឡានជើងនៅខាងផ្សារអង្គរការហ្នឹងឯងបាទនៅផ្សារអង្គរការបងប្អូនហើយចង់ដឹងព័ត៌មានច្បាស់ជាមួយលេខខ្ញុំនៅនឹងចំណងជើងទាំងពីរប្រព័ន្ធបងប្អូនណាបានអាចទៅណែនាំសាស្ត្រាចារ្យពំបានជាមួយលេខខ្ញុំបងប្អូនណាបាទទេមកបាទខ្ញុំចាំទទួលបាទទូរិយយតៈជាមួយនឹងបងប្អូនបាទអត់មានបញ្ហាទេជាមួយនឹងឡានជើងនេះបាទបងប្អូនបាទសូមមានជាមួយលេខខ្ញុំនឹងចំណងជើងបាទឡានជើងឡានស្អាតបាទទឹកឆ្នាំឯនោះស្អាតនឹងឲ្យបងប្អូនហើយទទួលយកបានអត់មានស្ទើរទេបាទជាមួយនឹងឡានជើងនេះដែរបាទទិញភ្លាមប្រើភ្លាមតែម្ដងជាមួយនឹងឡានតកម៉ាបាទលេខវានៅក្នុងកបងប្អូនណាបាទលេខនៅក្នុងកបាទស្រីឆ្នាំ98បាទលោកជូនបងប្អូនក្នុងអនឡាញក្រុមទីផ្សារបងប្អូនណាចង់បានមានចំណាប់អារម្មណ៍ទំនាក់ទំនងសួរប្រមាណជាមួយលេខខ្ញុំនឹងចំណងជើងបងប្អូនយើងបាទចំណែកអរគុណច្រើនបងប្អូនណាពេលមានបានទស្សនាវីដេអូខ្ញុំ please subscribe me bye bye everybody